រីបលាំងថៃបាក់មុខមាត់លើឆាអន្តរជាតិដោយសារមនុស្សចំនួនក្រោយមិនខ្លាចច្បាប់កាត់ទោសពីបទប្រមាថអង្គព្រះមហាក្សត្រ បាតកោថៃរពន់អ្នកកាលពីថ្ងៃពុធសប្តាហ៍នេះបានទាមទារឲ្យព្រះមហាក្សត្រថៃប្របាទមហាវជិរាលង្កនបោះបង់ចោលរាជសិទ្ធិនៅក្នុងការគ្រប់គ្រងលើរាជសម្បត្តិតម្លៃរពន់លានដុល្លារការអំពាវនាវនេះត្រូវបានធ្វើឡើងអំឡុងបាតកម្មតវ៉ាចុងក្រោយមួយទៀតដើម្បីទាមទារឲ្យមានការធ្វើកំណែទម្រង់របបរាជានិយមថៃសព្វថ្ងៃការតវ៉ារបស់ក្រុមបាតកោវ័យក្មេងនេះមើលទៅដូចជាមិនត្រឹមមិនភ័យខ្លាចនឹងចាប់ កាត់ទោសធ្ងន់ធ្ងរពីបទប្រមាថស្ដេចខ្លួនឯងគឺកំពុងព្យាយាមឲ្យរាជបល្ល័ង្ករបស់ខ្លួនបាត់បង់កិត្តិយសថែមទៀតនៅលើឆាកអន្តរជាតិដែលសំបីតរដ្ឋាភិបាលអាល្លឺម៉ង់ក៏ប្រមានថាបើមហាក្សត្រវជិរាលង្កនបានប្រព្រឹត្តខុសនឹងច្បាប់អាល្លឺម៉ង់ពេលដែលប្រអង្គយាងគង់នៅក្នុងប្រទេសអឺរ៉ុបមួយនេះគឺនឹងប្រឈមនឹងច្បាប់ពិន័យរបស់ប្រទេសនីតិតាមព័ត៌មានចុងក្រោយមេបាតកោយ៉ាងតិច 12ปีเนี่ยត្រូវបានតឡាការចោទប្រកាន់ពីបទប្រមាថអង្គព្រះមហាក្សត្រដែលក្រោមច្បាប់របស់រាជាណាចក្រនេះពួកគេនឹងមានទោសដល់5ឆ្នាំបើតឡាការកាត់សេចក្តីឲ្យមានទោស បាតកម្មមិនត្រឹមតែធ្វើឡើងដោយក្រុមប្រឆាំងនយោបាយរដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូឆាគឺមានរយៈពេល4ខែមកហើយបាតកម្មបន្តទៅធ្វើឡើងដោយក្រុមប្រឆាំងនយោបាយរដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូឆានោះទេគឺក្រុមគាំទ្ររបស់រាជានិយមដែលមានអត្តសញ្ញាណពាក់អាវលឿងក៏បានធ្វើការប្រមូលផ្ដុំគ្នាផងដែរកសែតបានកក់ប៉ោះបានចុះផ្សាយបន្តផ្ទាល់អំពីទស្សនវិជ្ជនៃការប្រមូលផ្ដុំគ្នារបស់ក្រុមប្រឆាំងរដ្ឋាភ
ក៏រកឃើញថាមានទ្រព្យសម្បត្តិមហាសាលគួរត្រួតពិនិត្យ តែនៅពេលជាមួយគ្នានេះក្រុមគាំទ្ររបស់ប្រជានិយមក៏បានប្រមូលផ្ដុំគ្នាដែរគោបំណងរបស់ក្រុមនេះគឺប្រឆាំងនឹងការប្រមាថប្រមហាក្សត្រនិងងារទវងតាមគម្រោងគឺក្រុមបាតកោនិស្សិតដែលទាមទារកំណែទម្រង់និងអ្នកគាំទ្ររបស់ប្រជានិយមត្រូវមកប្រមូលផ្ដុំគ្នានៅខាងមុខការិយាល័យទ្រព្យសម្បត្តិប្រមហាក្សត្រនៅក្នុងពេលតែមួយប៉ុន្តែប៉ូលីសបានព្រមានថាបាតកោទាំងពីរក្រុមត្រូវតែស្ថិតនៅឆ្ងាយពីគ្នា150ទៅ200ម៉ែត្របើពំនោ
Twitter ដោយប្រកាសព័ត៌មានថាការធ្វើបាតកម្មនៅថ្ងៃនេះគឺដើម្បីទាមទារមកវិញនៅទ្រព្យសម្បត្តិដែលបាតកករចាត់ទុកថាគឺជាកម្មសិទ្ធិរបស់ប្រជាជនថៃហើយត្រូវទៅស៊ើបអង្កេតនិងត្រួតពិនិត្យតាមទីភ្នាក់ងារសារព័ត៌មាន Reuters ព្រះមហាក្សត្រវិជ្រាលង្កនមានទ្រព្យសម្បត្តិដែលមានតម្លៃពី30ទៅ40ពាន់លានដុល្លារបន្ថែមលើនេះទៀតរដ្ឋាភិបាលបានចេញចំណាយប្រាក់1ពាន់លានដុល្លារសម្រាប់រាល់ការចំណាយរបស់ព្រះមហាក្សត្រក្រុមបាតកករប្រឆាំងរដ្ឋាភិបាលបានស្រែកថាគួរតែមានការសើរើឡើងវិញទាំងអស់ទ្រព្យសម្បត្តិរបស់រាជវាំងហើយក៏ត្រាទុកជាទ្រព្យសម្បត្តិជាទាំងមូលស្របពេលជាមួយគ្នានេះក្រុមបាតកករគាំទ្រមហាក្សត្រវិញដែលភាគច្រើនជាមនុស្សចាស់ហើយពាក់អាវលឿងបានបង្ហាញការប្រកាសមួយដែរថាការធ្វើបាតកម្មរបស់ខ្លួនគឺពីថ្ងៃទី25ដល់ថ្ងៃទី26វិច្ឆិកាគឺដើម្បីប្រឆាំងក្រុមបាតកករប្រឆាំងរដ្ឋាភិបាលនិងប្រឆាំងរបបប្រជានិយមក្រុមនេះប្រមាណថានឹងមិនអត់ឱនដល់បាតកករប្រឆាំងរដ្ឋាភិបាលរូបណាដែលប្រមាថព្រះមហាក្សត្រចំពោះការប្រមាថអង្គព្រះមហាក្សត្រគឺនឹងមានទោស15ឆ្នាំនេះបើយោងតាមច្បាប់ថៃតាមបណ្ដាញផ្សាយព័ត៌មាន Channel New Asiaប៉ូលីសថៃបានកោះហៅមេដឹកនាំបាតកករបស់ក្រុមយុវជនវ័យក្មេងជាក្រុមបាតកករប្រឆាំងរដ្ឋាភិបាលចំនួន7រូបឲ្យមកចូលខ្លួនករណីរងបទចោទប្រមាថព្រះចេស្តាអង្គព្រះមហាក្សត្រដែលនាំឲ្យក្រុមនេះរងបទចោទដូចនេះកាលឡើង12នាក់ការដែលកោះហៅមេដឹកនាំបាតកករឲ្យចូលបង្ហាញខ្លួនគឺជំវិញការអត្ថាធិប្បាយអំឡងបាតកម្មតវ៉ាទាមទារឲ្យមានកំណែទម្រង់របបប្រជានិយមបើតាមប្រពន្ធពីមន្ត្រីប៉ូលីសថៃម្នាក់បាននិយាយថាមេដឹកនាំបាតកករទាំង12រូបនេះគឺមានពេលរហូតដល់ថ្ងៃទី30ខែវិច្ឆិកាខាងមុខដើម្បីផ្ដល់ចម្លើយតបទៅនឹងការកោះហៅឲ្យបង្ហាញខ្លួននៅចំពោះមុខប៉ូលីសពាក់ព័ន្ធនឹងការធ្វើអត្ថាធិប្បាយមួយចំនួនដែលធ្វើឡើងអំឡងបាតកម្មតវ៉ាកាលពីថ្ងៃទី19ដល់ថ្ងៃទី20វិច្ឆិកាប្រសិនបើមានការចោទប្រកាន់ជាផ្លូវការពីបទប្រមាថដល់អង្គព្រះចេស្តាព្រះមហាក្សត្រមែននោះគឺមេដឹកនាំបាតកករទាំងនោះអាចនឹងត្រូវប្រឈមមុខនឹងទោសជាប់ពន្ធនាគាររហូតដល់ទៅ15ឆ្នាំការកោះហៅឲ្យមេដឹកនាំក្រុមបាតកករទាំងនេះកាលពីថ្ងៃទី24វិច្ឆិកាកាលឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីក្រុមបាតកករប្រកាសថាពួកគេនឹងធ្វើបាតកម្មដល់ធំមួយនៅថ្ងៃពុធទី25វិច្ឆិកានេះដើម្បីជាការដាក់កំហិតឲ្យមានការគ្រប់គ្រងទ្រព្យសម្បត្តិនៃក្រុមរាជវាំងហើយទាមទារឲ្យព្រះមហាក្សត្របោះបង់ចោលការគ្រប់គ្រងទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ព្រះអង្គដែលមានយ៉ាងមហាសានីក្រមចលនានិស្សិតរបស់ថៃក្រុមបាតកករវ័យក្មេងបានធ្វើការតវ៉ាអស់រយៈពេលជាង4ខែមកហើយគោលដៅរបស់ពួកគេគឺមានលក្ខខណ្ឌធំៗគឺទី1លោកប្រយុទ្ធច័ន្ទអូចាត្រូវចោទចែងពីតំណែងនាយករដ្ឋមន្ត្រី
ទី2គឺការកែប្រែរដ្ឋធម្មនុញ្ញឲ្យដូចមុនឆ្នាំ2017និងទី3ការធ្វើកំណែទម្រង់រាជានិយមដែលផ្ដល់អំណាចជ្រុលហួសដល់ព្រះមហាក្សត្រក្រុមបាតកោទាំងពីរក្រុមនេះកាលពីសប្តាហ៍មុនបានប៉ះទង្គិចគ្នាហើយក្រោយមកក្រុមការវាបង្ក្រាបដោយក្រុមប៉ូលីសបណ្ដាលឲ្យបាតកោចំនួន55នាក់រងរបួសនិងមួយចំនួនទៀតរងរបួសធ្ងន់ហើយត្រូវបញ្ជូនទៅមន្ទីរពេទ្យការប៉ះទង្គិចគ្នានេះដោយសារតែបាតកោទាំងពីរក្រុមប្រឆាំងនឹងគ្នាបានឡើងទៅប្រមូលផ្ដុំកាលពីថ្ងៃទី17វិច្ឆិកាគណៈសភាកំពុងជួបប្រជុំគ្នាដើម្បីអនុម័តសេចក្តីព្រាងសំណើការសុំពិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំ2017ដែលស្នើដោយសង្គមស៊ីវិលនិងក្រុមបាតកោប្រឆាំងរដ្ឋាភិបាលលោកប្រយុទ្ធធ្លាប់ព្រមានថានឹងប្រើគ្រប់ច្បាប់និងមេត្រាដើម្បីឆ្លើយតបទៅនឹងបាតកោណាដែលបំពានច្បាប់និងប្រមាថព្រះរាជាកាលពីថ្ងៃទី13តុលាការប៉ះទង្គិចគ្នារវាងក្រុមអ្នកតវ៉ាប្រឆាំងរាជានិយមនិងប៉ូលីសបានផ្ទុះឡើងនៅវិមានប្រជាធិបតេយ្យនៅក្នុងទីក្រុងបាងកកដែលជាកន្លែងជួបជុំក្រុមបាតកោនៅអំឡុងពេលនៃការតវ៉ាជាច្រើនខែប៉ូលីសបានឃាត់ខ្លួនបាតកោចំនួន21នាក់ដែលធ្វើឲ្យក្រុមបាតកោស្រែកថាដោះលែងមិត្តយើងនៅចំពោះមុខក្បួនរថយន្តរបស់ព្រះមហាក្សត្រមហាវិចិត្រាលង្កនដែលបានធ្វើដំណើរឆ្លងកាត់ទីនោះកាលពីថ្ងៃទី21វិច្ឆិកាពេលនោះព្រះទីនាងព្រះមហាក្សត្រកំពុងសន្សឹមឆ្លងកាត់ស្រាប់តែបាតកោវ័យក្មេងនាំគ្នាបែកក្នុងដាក់ព្រះអង្គទៀតខណៈដែលបាតកោឲ្យលឿងបានលុតជង្គង់ថ្វាយបង្គំព្រះអង្គនេះគឺជារូបភាពប្រមាថមួយទៀតកាលពីខែមុនមេដឹកនាំក្រុមបាតកោនិស្សិតកញ្ញាប៉ានូសយ៉ាសិទ្ធីចារាវឌ្ឍនាគុលបានទៀមទា10ចំណុចនៅមុខព្រះបរមរាជវាំងដើម្បីធ្វើការកែតម្រង់រាជានិយមការទៀមទាដែលក្រុមបាតកោបានផ្ញើទៅឲ្យតុលាការកំពូលរួមមានដូចជាការអំពាវនាវធ្វើការបែងចែកឲ្យកាន់តែច្បាស់រវាងទ្រព្យសម្បត្តិរាជវង្សនិងទ្រព្យសម្បត្តិសាធារណៈការកាត់បន្ថយថវិកាជាតិដែលបានបម្រុងទុកសម្រាប់ព្រះមហាក្សត្រការលុបចោលតំណែងរាជវង្សមួយចំនួននិងការដកហូតច្បាប់ដែលរារាំងការរិះគន់ព្រះមហាក្សត្រព្រះអង្គមហាវិចារលង្កនបានយាងចេញពីប្រទេសអាល្លឺម៉ង់មកប្រទេសថៃវិញកាលពីពេលកណ្ដាលខែតុលាដើម្បីចូលរួមពិធីគម្រប់ខួប4ឆ្នាំនៃការសោយទីវង្គតរបស់ព្រះបិតាភូមិបុលអាប់ឌុលយ៉ាដេតតាំងពីឡើងសោយរាជ្យមកព្រះអង្គបានចំណាយពេលភាគច្រើននៅវិឡារបស់ព្រះអង្គនៅរដ្ឋបាវ៉ារីយ៉ាប្រទេសអាល្លឺម៉ង់ព្រះអង្គបានតែងតាំងឧបរាជហើយព្រះអង្គនៅតែអនុវត្តអំណាចខណៈដែលព្រះអង្គគង់នៅប្រទេសអាល្លឺម៉ង់ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់អ្នកស្រីអង់ហ្គឡាម៉ាកែលបាននិយាយថាព្រះអង្គមិនគួរចូលរួមក្នុងឆាកនយោបាយពីក្នុងប្រទេសអាល្លឺម៉ង់ទេរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោកហៃកូម៉ាសបាននិយាយទៅកាន់សភាប៊ុនដេសថាកថាយើងបានបញ្ជាក់យ៉ាងច្បាស់ថានយោបាយប្រទេសថៃមិនគួរអនុវត្តចេញពីដែនដីអាល្លឺម៉ង់ទេព្រះអង្គមហាវិចារលង្កនមានប្រជាប្រិយភាពតែជាងព្រះបិតាភូមិបុលអាប់ឌុលយ៉ាដេតដែលបានគ្រងរាជអស់រយៈពេល70ឆ្នាំព្រះអង្គត្រូវបានប្រជាជនរិះគន់ជាច្រើនចំណុចចាប់តាំងពីបញ្ហាតូចតួចដែលមានដូចជាសម្លៀកបំពាក់អាកប្បកិរិយាការផ្លាស់ប្តូរភរិយាស្រីស្នំជាច្រើនទៅដល់បញ្ហាធំធំដូចជាការទាញយកទ្រព្យសម្បត្តិរាជវង្សមកគ្រប់គ្រងដោយផ្ទាល់ដែលដើមឡើយគ្រប់គ្រងដោយរដ្ឋាភិបាលការចាយវាខ្ជះខ្ជាយការមិនស្នាក់នៅក្នុងប្រទេសនិងការទាញយកទាហានរាប់ពាន់នាក់មកគ្រប់គ្រងដោយផ្ទាល់ប៉ុន្តែការរិះគន់ប្រមាថព្រះមហាក្សត្រត្រូវបានប្រជាជនថៃភាគច្រើនគិតថាមិនអាចធ្វើបានដោយសារតែជំនឿថាព្រះមហាក្សត្រគឺជាអាទិទេពការប្រមាថព្រះមហាក្សត្រមហាក្សត្រីរាជទាយាទក៏ត្រូវបានហាមឃាត់ដោយច្បាប់លឺសេម៉ាស៊ីដែលអាចមានទោសជាប់ពន្ធនាគាររហូតដល់15ឆ្នាំរហូតមកទល់ពេលនេះក្រុមអ្នកតវ៉ាបានធ្វើការទាមទារចំនួន4ចំណុចគឺការលាលែងពីតំណែងរបស់លោកប្រយុទ្ធការតាក់តែងរដ្ឋធម្មនុញ្ញថ្មីការកែតម្រង់របបរាជានិយមនិងការលុបបំបាត់ច្បាប់លឺសេម៉ាស៊ីឥឡូវនេះនៅសារទៅពេលវេលានៃការដាក់មហាវិថីមួយចំនួនស្ថិតនៅក្រោមបម្រាមគូចជាមួយនឹងការពង្រាយកងទ័ពនិងរុតពីដែកដោយព្រឹត្តិការណ៍ឆ្នាំ2010ដែលជាបាតកោអាវក្រហមនិងអាវលឿងប៉ាគ្នារហូតមានការអន្តរាគមពីកងទ័ពប៉ុន្តែត្រូវចងចាំថាការធ្វើអន្តរាគមដោយកងទ័ពសត្វនាំមកនៅការបង្ហូរឈាមអំឡុងព្រឹត្តិការណ៍ឆ្នាំ2010យ៉ាងតិចមនុស្ស90នាក់ស្លាប់និងរបួសរាប់រយនាក់ហាក់ដូចនឹងព្រឹត្តិការណ៍ឆ្នាំ1973ដែរប៉ុន្តែសម្រាប់មនុស្សចំនួនក្រោយនាសម័យបច្ចេកវិទ្យាទំនើបមិនត្រឹមតែធ្វើឲ្យរបបរាជានិយមផ្ទាល់រងនូវភាពអាម៉ាស់ដោយសកម្មភាពបាតកម្មនោះទេនៅលើបណ្ដាញសង្គមក៏មានការវាប្រហារខ្លាំងក្លាផងនោះដែរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info